ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានមកដល់តំបន់ព្រំដែនមួយនៅតាមបណ្ដោយព្រំដែននៅខេត្តស្វាយរៀងស្រុករំដួលដែលក្នុងថ្នាក់ក្នុងដែលក្នុងនោះគឺយើងមើលឃើញថាទឹកដីខ្មែរយើងប្រជាពលរដ្ឋយើងប្រកបមុខរបរមានធនោខ្មោចបោះដូនតាពុកម្ដាយគាត់ហើយឥឡូវនេះបានគេខ្មែរហើយនឹងយួននឹងរដ្ឋាភិបាលខ្មែរហើយយួននឹងគប់ខិតគ្នា មកវាយបកគោលកាត់យកដីស្រែដីចំការថ្នូខ្មោចដល់ដូនតារបស់បងប្អូនប្រជាពលរដ្ឋនៅទីនេះហើយជាគួរឲ្យចម្លែកគឺជាក់ស្ដែងគឺយើងឃើញថាបកគោលរបស់កណ្ដាលចំការរបស់អ្នកស្រុកហើយចំការស្រែចំការអ្នកស្រុកនឹងធ្វើយូរយូរហើយមកបោះនៅក្នុងអញ្ចឹងមានន័យថារដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងមិនឃើញឬមិនយល់ឬក៏ ឲ្យគេមកកាត់ដីខ្មែរយកត្រង់ត្រង់យ៉ាងម៉េចហើយខ្ញុំជាក់ស្ដែងដែលខ្ញុំគួរកត់សកលឥឡូវនេះបងប្អូនមើលនៅតាមព្រំដែនដែលគេវាយបកគោលយកបងយើងណាគេដាក់ទៅហ៊ានយួនពេញព្រៃទាំងអស់រាយតាមព្រំដែនពេញព្រៃទាំងអស់ហើយផ្ទុយវិញទៅហ៊ានខ្មែរទៅយកដាក់ពាត់ជុំវិញទីលានប្រជាតីដើម្បីខៀខាំងសម្លាប់ខ្មែរប្រឆាំងខ្មែរគ្នាឯងហើយគេទៅហ៊ានយួនគេដាក់ដើម្បី ការពារដីដើម្បីដណ្ដើមដីយកឲ្យជន់ជាតិគេដណ្ដើមដីខ្មែរអញ្ចឹងខ្ញុំថាបើលោកហ៊ុនសែនគាត់មិនជឿសូមចុះមកមើលមើលជាក់ស្ដែងឃើញវាយបកគោលកណ្ដាលចំការកណ្ដាលស្រែអ្នកស្រុកសូមឲ្យលោកហ៊ុនសែនមកមើលកុំជឿតាមពាក្យពួកអ្នករាយការណ៍ឬមួយក៏សុំកលុំឲ្យកូនចៅគាត់ឲ្យគេមកបោះកណ្ដាលសិទ្ធិចំការអ្នកស្រុកឬមួយគាត់មិនដឹងបើសិនគាត់មិនដឹងសូមមកមើលពួកខ្ញុំមកឃើញជាក់ស្ដែងតែបើដឹងហើយសូមការព